Antonio គឺជាអ្នកចំនួនជនជាតិ Venice មួយរូបដែលមានមិត្តម្នាក់ឈ្មោះថា Bassanio ត្រូវការប្រាក់ដើម្បីរៀបការជាមួយនារីម្នាក់ឈ្មោះថា Portia ដែលនាងជានារីអ្នកមានរស់នៅទីក្រុង Belmont Bassanio ក៏បានស្នើសុំប្រាក់កម្ចីពី Antonio ដើម្បីធ្វើដំណើរទៅកាន់កន្លែងរបស់ Portia បើទោះបីជា Antonio យល់ស្របក៏ដោយក៏គាត់មិនអាចផ្ដល់ប្រាក់កម្ចីដោយខ្លួនឯងបានឡើយព្រោះប្រាក់ទាំងអស់របស់គាត់ត្រូវបានវិនិយោគនៅក្នុងនាវាពាណិជ្ជកម្មហើយដូច្នេះ Antonio ក៏បានណែនាំឲ្យ Bassanio ខ្ចីប្រាក់ពីអ្នកចងការម្នាក់និងដាក់ឈ្មោះ Antonio ជាអ្នកធានាពួកគេក៏បានទៅរក Shylock ដែលជាអ្នកចងការជនជាតិ Jewish Shylock មានគំនុំប្រឆាំងនឹង Antonio យ៉ាងខ្លាំងដោយសារតែបញ្ហាចំនួនមួយចំនួនកាលពីមុនប៉ុន្តែ Shylock ក៏នៅតែយល់ព្រមឲ្យ Bassanio ខ្ចីប្រាក់ចំនួន 3,000 ducats ដោយគ្មានការប្រាក់ប៉ុន្តែគឺនៅក្រោមលក្ខខណ្ឌមួយថាគាត់នឹងកាត់យកសាច់របស់ Antonio ចំនួន1 pound ដែលមានចំនួនជិតកន្លះគីឡូ Antonio ក៏បានយល់ព្រមបើទោះបីជា Bassanio ប្រមាននឹងហាមគាត់ក៏ដោយងាកមកមើលនៅក្នុងផ្ទះរបស់ Shylock វិញអ្នកបម្រើរបស់គាត់ក៏បានសម្រេចចិត្តចាក់ចេញពី Shylock ដើម្បីទៅធ្វើការឲ្យ Bassanio ហើយកូនស្រីរបស់គាត់ឈ្មោះថា Jessica ក៏បានព្យាយាមពង្រត់គ្នាជាមួយ Lorenzo ដែលត្រូវជាមិត្តរបស់ Antonio ពួកគេក៏ទទួលបានជោគជ័យនៅក្នុងការរត់គេចពីព្រោះ Jessica បានស្លៀកពាក់ជាអ្នកបម្រើរបស់ Lorenzo នៅយប់នោះពួកគេក៏បានអបអរសាទរសម្រាប់ការជោគជ័យរបស់ពួកគេនៅថ្ងៃបន្ទាប់ Bassanio និងមិត្តភក្តិរបស់គាត់ម្នាក់ទៀតឈ្មោះថា Graziano បានធ្វើដំណើរទៅទីក្រុង Belmont ដែលជាទីក្រុងដែល Portia រស់នៅក្នុងគោលបំណងរៀបអាពាហ៍ពិពាហ៍ជាមួយនាងបើងាកមកមើលរឿងរ៉ាវនៃទីក្រុង Belmont វិញ Portia មានភាពសោកសៅយ៉ាងខ្លាំងដោយសារតែឪពុករបស់នាងចង់ឲ្យនាងរៀបការជាមួយបុរសម្នាក់ដែលជ្រើសរើសប្រអប់មួយត្រឹមត្រូវនៅក្នុងចំណោមប្រអប់ទាំង3ប្រអប់ទី1គឺជាព្រះរាជបុត្រមកពីម៉ូរ៉ូកូព្រះរាជបុត្របានព្យាយាមជ្រើសយកប្រអប់ត្រឹមត្រូវដើម្បីរៀបការជាមួយនាងប៉ុន្តែព្រះរាជបុត្របានជ្រើសរើសយកប្រអប់មាសដែលជាជម្រើសមិនត្រឹមត្រូវបុរសទី2គឺជាព្រះរាជបុត្រមកពីប្រទេស Aragon បន្ទាប់ពីសង្កេតមើលប្រអប់ដែលប្រុងប្រយ័ត្នព្រះរាជបុត្របានជ្រើសរើសយកប្រអប់ប្រាក់ប៉ុន្តែវាគឺជាជម្រើសដែលមិនត្រឹមត្រូវដែរបន្ទាប់មក Bassanio បានមកដល់កន្លែងរបស់ Portia ពួកគេក៏បានសារភាពស្នេហារបស់ពួកគេមានចំពោះគ្នាទៅវិញទៅមកហើយ Bassanio បានជ្រើសរើសយកប្រអប់ដែលផលិតចេញពីសំណហើយវាជាជម្រើសដែលត្រឹមត្រូវ Portia បានឲ្យចិញ្ចៀនទៅ Bassanio ដើម្បីបញ្ជាក់ពីស្នេហារបស់ពួកគេហើយនាងក៏បានស្នើសុំគាត់មិនឲ្យចិញ្ចៀននោះទៅនរណាគេម្នាក់ឡើយទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយបន្ទាប់មកពួកគេក៏បានសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍3គូក្នុងពេលតែមួយដែលត្រូវបានចូលរួមដោយ2គូទៀតគឺ Lorenzo និង Jessica Graziano និង Narissa ការប្រារព្ធពិធីនេះត្រូវបានធ្វើឡើងរយៈពេលខ្លីប៉ុណ្ណោះដោយសារតែមានព័ត៌មានមកថា Antonio បានបាត់បង់នាវារបស់គាត់ហើយត្រូវសុំបំណុលឲ្យ Shylock វិញទៀតផង Bassanio, Graziano, Portia និង Narissa បានធ្វើដំណើរទៅទីក្រុង Venice ដើម្បីជួយសង្គ្រោះអាយុជីវិតរបស់ Antonio ហើយនារីទាំងពីរបានក្លាយបន្លំខ្លួនជាបុរសការជំនុំជម្រះក្តីបានកើតឡើងដើម្បីសម្រេចរឿងក្តីមួយនេះអ្នកមានអំណាចម្នាក់នៅទីក្រុង Venice បានបញ្ជូនអ្នកជំនាញផ្នែកច្បាប់មួយរូបដើម្បីធ្វើការលើរឿងក្តីនេះប៉ុន្តែអ្នកជំនាញម្នាក់នោះតាមពិតគឺជា Portia ខ្លាចខ្លួនធ្វើជាមនុស្សប្រុសទៅវិញបើទោះបីជា Portia ស្នើសុំឲ្យ Shylock មានសេចក្តីមេត្តាហើយ Bassanio ស្នើសុំសងប្រាក់ទ្វេដងយ៉ាងណាក៏ដោយក៏ Shylock នៅតែទទួលថាសាច់1 pound នោះគឺជារបស់គាត់ Portia ក៏បានពិនិត្យមើលកុងត្រាដែលយកចិត្តទុកដាក់ហើយនាងក៏បានប្រកាសថា Shylock ពិតជាមានសិទ្ធិទទួលយកសាច់1 pound នោះពិតមែនព្រោះកុងត្រាគឺជាកុងត្រាស្របច្បាប់ប៉ុន្តែនាងក៏បានរំលឹកគាត់ថាគាត់អាចមានសិទ្ធិកាត់សាច់របស់ Antonio ប៉ុន្តែគឺមិនអាចធ្វើឲ្យ Antonio ហូរឈាមនោះទេព្រោះនៅក្នុងកុងត្រាមិនបានចែងអ្វីទាំងអស់ទាក់ទងអំពីការហូរឈាម Shylock ក៏បានជាប់បន្ទាក់នេះដូច្នេះគាត់យល់ព្រមទទួលយកលុយរបស់ Bassanio ប៉ុន្តែ Portia ប្រាប់ Shylock ឲ្យធ្វើតាមអ្វីដែលកុងត្រាបានចែង
បើមិនដូច្នេះទេគាត់នឹងមិនទទួលបានអ្វីទាំងអស់ Portia ក៏បានប្រាប់ដល់ Sherlock ថាគាត់មានកំហុសដូច្នេះហើយគាត់ត្រូវតែប្រគល់ទ្រព្យសម្បត្តិពាក់កណ្ដាលរបស់គាត់ឲ្យទៅរដ្ឋហើយពាក់កណ្ដាលទៀតឲ្យទៅ Antonio ទោះបីជាយ៉ាងណាក៏ដោយគាត់គ្រាន់តែត្រូវបង់ប្រាក់ពិន័យប៉ុណ្ណោះដោយសារតែសេចក្តីមេត្តារបស់អ្នកមានអំណាចនោះ Antonio ក៏មិនទទួលយកទ្រព្យសម្បត្តិរបស់ Sherlock ដែរប៉ុន្តែគឺនៅក្រោមលក្ខខណ្ឌ2លក្ខខណ្ឌទី1គឺ Sherlock ត្រូវតែប្តូរខ្លួនទៅជាសាសនាគ្រិស្តលក្ខខណ្ឌទី2គាត់ត្រូវតែប្រគល់ទ្រព្យសម្បត្តិរបស់គាត់ទាំងអស់ទៅឲ្យ Lorenzo និង Jessica នៅពេលដែលគាត់ស្លាប់ Sherlock ក៏បានយល់ស្របហើយបានចាកចេញទៅ Bassanio និង Graziano បានថ្លែងអំណរគុណដល់អ្នកជំនាញច្បាប់ទាំងពីរយ៉ាងខ្លាំងប៉ុន្តែពួកគេនៅតែមិនដឹងថាអ្នកជំនាញទាំងពីរនោះគឺជា Portia និង Nerissa ទេពួកគេទាំងពីរក៏បានសាកចិត្តបុរសទាំងពីរនាក់នោះដោយដាក់សម្ពាធលើពួកគេឲ្យប្រគល់ចិញ្ចៀនដែលពួកគេបានសន្យាថាមិនឲ្យនរណាបើទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយនោះប៉ុន្តែពួកគេនៅតែប្រគល់ចិញ្ចៀនដល់នារីទាំងពីរបន្ទាប់មកពួកគេទាំងអស់ក៏បានត្រឡប់ទៅ Belmont វិញ Portia និង Nerissa បានចោទប្រកាន់ប្តីរបស់ពួកគេថាក្បត់ពាក្យសន្យាទាក់ទងនឹងចិញ្ចៀនប៉ុន្តែក្រោយមកពួកគេក៏បានបង្ហាញការពិតថាតាមពិតទៅអ្នកជំនាញច្បាប់នៅក្នុងជំនុំជម្រះក្តីនោះគឺជាពួកគេហើយប្តីប្រពន្ធទាំងពីរនាក់ក៏បានស្រស់ស្រួលគ្នាវិញពួកគេទាំងអស់ក៏បានអបអរសាទរបន្ទាប់ពីបានដំណឹងទាក់ទងនឹងកេរមរតកពី Sherlock និងនាវារបស់លោក Antonio ដែលបានត្រឡប់មកវិញដោយសុវត្ថិភាពសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះសម្រាប់ព័ត៌មានបន្ថែមពី The TSLC កុំភ្លេច like និង follow Facebook page របស់ The TSLC ហើយប្រសិនបើលោកអ្នកពេញចិត្តវីដេអូមួយនេះសូមជួយចុច like subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូបែបនេះជាច្រើនទៀតជួបគ្នាក្នុងវីដេអូក្រោយទៀតណា